បងប្អូនសុខសប្បាយពួកម៉ែបងប្អូនថ្ងៃនេះខ្ញុំបានសូមណែនាំជូនពួកម៉ែបងប្អូនឲ្យបានស្គាល់នៅนมខ្មោចហើយនេះគឺជាស្នូលนมខ្មោចដែលយើងបានលុញហើយนมខ្មោចនេះគឺបានបាទ អឺធ្វើឡើងអំពីសណ្តៃខៀវក៏ដូចជាដូងស្គော်ហើយរួមជាមួយនឹងបាទម្សៅឆាហើយនឹងបាទម្សៅដូងផងដែរដោយយើងយកវាបាទទាំងប្រមាណមុខនេះយកមកគោបញ្ចូរគ្នាបន្ទាប់មកគឺយើងមកទុកឲ្យវាតិចអញ្ចឹងទៅគឺយើងយកវាមកលុញណាបងប្អូនណាបាទឥឡូវយើងទស្សនាជាមួយនឹងការលុញញាក់ឃើញនេះគឺយើងលុញវាឲ្យវារៀងត្រវេងបាទប៉ុនៗកូនដៃឬក៏រៀងធើសជាងកូនដៃនេះ ចឹងណាពុកម៉ែបងប្អូនហើយបាទសម្រាប់នំក្មួនេះគឺភារកិច្ចរបស់ខ្ញុំបាទគឺមានលក់បាទនៅបាទភ្នំព្រះរាជាទ្រពឬក៏ភ្នំដងបាទដូច្នេះសម្រាប់ពុកម៉ែបងប្អូនដែលគាត់បានអញ្ជើញមកលេងភ្នំ ព្រះរាជាជ្រប់ក្នុងម្ដងគឺអាចរកទិញពីគាត់បានណាពុកម៉ែបងប្អូនណានេះគឺជាបទទតិភីបាទនៅថ្ងៃដែលអឺចូលឆ្នាំបាទខ្មែររបស់យើងរួចរាល់ណានៅតែមានភញោជាតិនៅអន្តរជាតិមកគាត់អញ្ជើញមកលេងដែរណាពុកម៉ែបងប្អូនណាបាទអញ្ចឹងថ្ងៃបន្ទានអញ្ចឹងភារកិច្ចរបស់ខ្ញុំបាទគាត់លោកនៅខាងក្នុងបាទអញ្ចឹងពុកម៉ែបងប្អូនចូលទៅជក់កាដាទៅគឺឃើញគាត់ហើយបាទគឺនៅជក់កាដានេះឃើញទេបាទ បាទនៅខាងស្ដាមដៃនោះគឺជាផ្លើជាតិណាពុកម៉ែបងប្អូនអញ្ចឹងយើងចូលមកខាងក្នុងយើងដើរមកជ្រក់កដានេះមកគឺជួបគាត់ហើយគឺគាត់មានលក់นมក្រមគោนมលំអងជេកបាទนมជង្កើបាទក៏ដូចជាធៀបបាយហើយนมសំបុកចាបនិងนมជើងឆ្នាំងអីហ្នឹងណាណាបាទគឺសុទ្ធសឹងតែជាបាទ អឺนมខ្មែររបស់យើងតែម្ដងណាពុកម៉ែបងប្អូនហើយបើសិនជាថ្ងៃធម្មតាគឺគាត់លក់នៅខាងក្រៅណាគឺលក់ជាប់ជាមួយនឹងផ្លូវតែម្ដងអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលគាត់បានជឿមក complex ណាបាទគឺអាចបាទចំណាំមុខគាត់ទុកទៅហើយពុកម៉ែបងប្អូនបាទជួយគ្រប់គ្រងផងណាពុកម៉ែបងប្អូនណាអ្វីដែលពិសេសគឺนมខ្មាស់ហើយនឹងนมដំណងជែកបាទគឺធ្វើថ្មីថ្មីបាទឆ្ងាញ់តែម្ដងណាពុកម៉ែបងប្អូនបាទ គឺយើងធ្វើដោយបាទដោតទៅលើរសជាតិណាបាទក៏ដូចគុណភាពផងដែរហើយនេះក៏ជាសកម្មភាពដែលគាត់បានចាក់បានលើนม លំអងជែកណាពុកម៉ែបងប្អូនហើយនំខ្មោចនោះក្ចេងក្ហមនៅខាងក្រោយណាណាបាទហើយនេះគឺជាថ្ងៃធម្មតាគឺគាត់លក់នៅខាងក្រៅនេះឃើញហ្នឹងពុកម៉ែបងប្អូនអញ្ចឹងពុកម៉ែបងប្អូនមកគឺបានជួយហើយអញ្ចឹង completes ជួយ control ផងណាពុកម៉ែបងប្អូនណាបាទអរគុណបាទសម្រាប់ការចែករំលែកនៅវីដេអូនេះបាទបាយបាយ